សួស្តីបងប្អូនទាំងអស់គ្នាចាលើកនេះប្លែកភ្នែកទៀតហើយជាមួយនឹងការតេស្តជាមួយនឹងផលិតផលយក្សាចេញថ្មីហើយអ្នកគ្រូក៏ធ្វើការតេស្តឲ្យមើលផ្ទាល់ភ្នែកតែម្ដងបងប្អូនទាំងអស់គ្នាចាអានេះស្នាមប្រឡាក់គឺខ្លាំងមែនតើបងប្អូនឃើញស្រាប់ហើយអញ្ចឹងយើងចង់ដឹងថាអ្នកគ្រូប្រើជាមួយនឹងផលិតផលអីគេក្នុងការតេស្តឲ្យយើងទាំងអស់គ្នាមើលអញ្ចឹងហើយតើស្នាមប្រឡាក់នឹងតើអាចបញ្ចេញបានអត់ចាអញ្ចឹងទៅតាមដានអ្នកគ្រូទាំងអស់គ្នាចាតើអ្នកគ្រូប្រើជាមួយនឹងផលិតផលមួយណាតើនេះបងប្អូនទាំងអស់គ្នាផលិតផលថ្មីរបស់យៈសាដែលយើងនឹងចេញលក់ឆាប់ឆាប់នេះអញ្ចឹងមុននឹងចេញលក់យើងធ្វើការ tester ថាផលិតផលហ្នឹងតើល្អពិតមែនអត់បងប្អូនប្រើទៅគឺចំណេញច្រើនមែនអត់អញ្ចឹងយើងធ្វើការតេស្តទាំងអស់គ្នាចានេះបាញ់ហើយចឹងតិចទៀតយើងធ្វើការសម្អាតរុះចេញជាទូទៅយើងបាញ់ផ្អាប់វាទុកចោលអញ្ចឹងបងប្អូនដើម្បីសម្អាតវាស្អាតហើយស្នាមប្រឡាក់នៅលើខោអាវដែលភ្ញៀវយកមកឲ្យបងប្អូនធ្វើការជំរះគឺជួនកាលអត់មានស្នាមប្រឡាក់ខ្លាំងអញ្ចឹងឯងយើងប្រឡាក់ល្មមល្មមទៅតាមសាច់ប្រភេទសាច់កណាត់កៅអៅដែរអញ្ចឹងណាប៉ុន្តែខ្ញុំបញ្ជាក់សម្រាប់ទឹកថ្នាំប្រភេទហ្នឹងបងប្អូនអាចប្រើគ្រប់ប្រភេទសាច់កណាត់ទាំងអស់មិនថាប្រមួងមិនថាហូលមិនថាសាច់កណាត់ធម្មតាមិនថាសាច់កណាត់ពណ៌អីពណ៌សពណ៌បៃតងពណ៌ក្រហមអីទេគឺសម្អាតបានចេញទាំងអស់អញ្ចឹងបងប្អូនទាំងអស់គ្នាអស់បារម្ភហើយជាមួយនឹងអ្នកបោកអ៊ុតយើងផ្ដោតសំខាន់ទៅលើអ្នកបោកអ៊ុតតែបងប្អូនឲ្យប្រើនៅតាមផ្ទះក៏បងប្អូនអាចធ្វើការទិញយកទៅប្រើប្រាស់បានដូចគ្នាចាអញ្ចឹងអ្នកគ្រូធ្វើតេស្តឲ្យបងប្អូនទាំងអស់គ្នាចាអាចពិនិត្យមើលបានគឺស្អាតចាចាប់ផ្ដើមស្អាតបដាបដាហើយអញ្ចឹងយើងទៅមើលនៅបន្តទៀតថាវានឹងស្អាតបានប្រមាណភាគរយចាអញ្ចឹងចាំតាមដាននេះបងប្អូនទាំងអស់គ្នា Hema Spa បងប្អូនទាំងអស់គ្នាចាគឺយើងនឹងចេញលក់ឆាប់ឆាប់នេះអញ្ចឹងបងប្អូនទាំងអស់គ្នាចាំតាមដានថាចេញលក់ក្នុងតម្លៃប៉ុណ្ណាចាំតាមដានតម្លៃទាំងអស់គ្នាចាហើយនេះបងប្អូនគឺចេញពិតពិតតែម្ដងអញ្ចឹងមុននឹងចេញលក់គឺអត់ឲ្យបងប្អូនប្រើតាំងម្ដងទេបងប្អូនទាំងអស់គ្នាគឺខាងក្រុមហ៊ុនធ្វើការតេស្តជូនបងប្អូនមើលថាវាល្អហើយលក់ហើយដឹងតែបងប្អូនទទួលបានផលពិតពិតអញ្ចឹងមិនចេញលក់ជូនបងប្អូនចាហើយបងប្អូនដែលចង់បានអាជីវកម្មបងប្អូនគឺបងប្អូនអាចចុះឈ្មោះក្នុងកំឡុងពេលឥឡូវបានយើងមាន promotion បញ្ចុះតម្លៃពិសេសទៅតាមកញ្ចប់កាន់សោចូលរ៉ូស៊ីហើយទទួលបានការ support បរិញ្ញាបច្ចេកទេសពីខាងអ្នកគ្រូបច្ចេកទេសពិតពិតតែម្ដងទាំងបច្ចេកទេសនៃការគ្រប់គ្រងហាងគ្រប់គ្រងបុគ្គលិកគ្រប់គ្រងប្រាក់ចំណូលចំណាយគ្រប់គ្រង stock អីវ៉ាន់ឬក៏បងប្អូនចង់រៀនទាក់ទងនឹងការគ្រប់គ្រងចំណូលចំណាយរបស់បងប្អូនគឺក្រុមហ៊ុនធ្វើការបរៀនជូនបងប្អូនគ្រប់សពបែបយ៉ាងទាំងអស់ហើយនេះជាផលិតផលថ្មីបងប្អូនចាដែលយើងនឹងត្រៀមចេញលក់ហើយបងប្អូនចាំតាមដានថាមានផលិតផលអីគេខ្លះចា។